ថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលវិស័យកសិកម្មនៅប្រទេសជប៉ុនវិញម្ដងការដាំដុះដំណាំនៅជប៉ុនមានរាប់រយរាប់ពាន់មកប៉ុន្តែពេលនេះខ្ញុំសូមលើកយកតែដំណាំស្រូវនៅប្រទេសជប៉ុនមកបង្ហាញបងប្អូនថាតើនៅជប៉ុនគេដាំស្រូវមានប៉ុន្មានដំណាក់កាលតើគេប្រើឧបករណ៍អ្វីខ្លះដូច្នេះសូមពុកម៉ែបងប្អូនតាមដានទស្សនាវីដេអូនេះជាមួយនឹងយើងខ្ញុំដូចតទៅវីដេអូនេះនាំជូនដោយផ្ទះកសិកម្មខ
ភារកសិកម្មតាមផ្ទះគ្រប់ប្រភេទនៅប្រទេសជប៉ុនគេធ្វើកសិកម្មភាគច្រើនប្រើដោយម៉ាស៊ីនទំនើបទំនើបនៅក្នុងការធ្វើស្រែចម្ការក៏ដូចគ្នាដែរតាមការបញ្ជាក់ពីពលករខ្មែរដែលទៅធ្វើស្រែចម្ការនៅទីនោះបានប្រាប់ថាការដាំដំណាំស្រូវចែកចេញជា7ដំណាក់កាលរួមមានទី1ដំណាក់កាលបណ្ដុះកូននៅក្នុងដំណាក់កាលនេះជាដំណាក់កាលដំបូងដែលគេត្រូវយកគ្រាប់ពូជដែលទើបនឹងទិញរួចមកដាក់បណ្ដុះនៅលើថ្នាលគូបញ្ជាក់ដែរថាថ្នាលបណ្ដុះកូនស្រូវនៅជប៉ុនមិនដូចនៅប្រទេសខ្មែរយើងទេថ្នាលរបស់គេរាងតូចតូចមានទំហំប៉ុនថាសបន្ទាប់មកគេយកថ្នាលដែលមានដីស្រាប់ទៅដាក់ពង្រាយគ្រាប់ពូជដោយប្រើម៉ាស៊ីនពង្រាយគ្រាប់ពូជយ៉ាងងាយស្រួលបន្ទាប់មកទៀតគេយកថ្នាលដែលមានគ្រាប់ពូជនោះទៅដាក់បណ្ដុះនៅក្នុងផ្ទះកញ្ចក់នៅក្នុងវ័យនេះគេមើលថែទាំថ្នាក់ថ្នមបំផុតព្រោះវាប្រៀបដូចទៅនឹងកូនខ្ចីដែលទើបនឹងកើតអញ្ចឹងដើម្បីរក្សាសីតុណ្ហភាពពេលខ្លះគេបង្ហើបតង់ដើម្បីឲ្យមានពន្លឺនិងខ្យល់ចេញចូលគ្រប់គ្រាន់បើនៅរដូវរងាអាកាសធាតុត្រជាក់ខ្លាំងគេអុជចង្កៀងនៅក្នុងផ្ទះកញ្ចក់ដើម្បីឲ្យកូនស្រូវទទួលបានកម្ដៅគ្រប់គ្រាន់ពេលវាធំបន្តិចគេត្រូវបាញ់ថ្នាំសម្លាប់សត្វចង្រៃទី2ដំណាក់កាលរាស់ដីក្នុងដំណាក់កាលនេះគេត្រូវភ្ជួរបំបែករាស់ដីឲ្យល្អិតតូចតូចដោយប្រើម៉ាស៊ីនត្រាក់ទ័រយ៉ាងទំនើបទី3ដំណាក់កាលភ្ជួរដីនៅក្នុងដំណាក់កាលនេះផងដែរគេត្រូវបញ្ចូលទឹកក្នុងវាលស្រែដែលទឹកនោះបានមកពីផ្ទាំងទឹកកកដែលរលាយធ្លាក់មកពីលើកំពូលភ្នំហើយត្រូវបានបែងចែកទៅតាមវាលស្រែនីមួយៗបន្ទាប់មកគេយកត្រាក់ទ័រភ្ជួរដីច្របល់ជាមួយនឹងទឹកឲ្យសព្វដើម្បីឲ្យមានផ្ទៃរាបស្មើល្អទី4ដំណាក់កាលស្ទូងកូនស្រូវដែលបានបណ្ដុះនៅលើថ្នាលត្រូវយកមកដាក់ដាំនៅក្នុងម៉ាស៊ីនស្ទូងយ៉ាងទំនើបនៅលើវាលស្រែដែលទើបនឹងភ្ជួររាស់បានយ៉ាងស្អាតហើយនោះវាពិតជាមានភាពងាយស្រួលណាស់ក្នុងការស្ទូងបានយ៉ាងលឿនត្រឹមតែមួយថ្ងៃប៉ុណ្ណោះគេអាចស្ទូងបានស្រែមួយយ៉ាងធំទៅហើយទី5ដំណាក់កាលដីបែកក្រហែងមួយសប្តាហ៍ក្រោយមកទឹកដែលនៅត្រាំក្នុងវាលស្រែត្រូវបានគេបង្ហូរចេញហើយមួយរយៈមកទៀតដីក៏ប្រែជាស្ងួតបែកប្រេះក្រហែងទាំងអស់គ្នាប្រហែលជាឆ្ងល់ថាតើគេបង្ហូរទឹកចេញពីដីស្រែដើម្បីឲ្យដីប្រេះបែកក្រហែងដើម្បីអ្វីចម្លើយនោះគឺដើម្បីឲ្យខ្យល់បានជ្រាបចូលទៅក្នុងប្រហោងដីដែលបែកក្រហែងនោះគឺធ្វើឲ្យកូនស្រូវបានស្រូបយកខ្យល់ឲ្យបានគ្រប់គ្រាន់និងឆាប់ធំធាត់ល្អនៅពេលដែលដីអស់ជាតិទឹកស្ងួតបន្តិចគេក៏បញ្ចូលទឹកថ្មីទី6ដំណាក់កាលថែទាំពេលនេះស្រូវកំពុងលូតលាស់ល្អដើមវារីកធំធំដែលគេហៅថាពេញវ័យនោះតែនៅក្នុងវ័យនេះស្រូវក៏កើតមីមេរោគនិងសត្វល្អិតបំផ្លាញជាច្រើនដូច្នេះដើម្បីការពារឲ្យបានទី1គេត្រូវស្ទូងកូនស្រូវនៅក្នុងផ្ទះកញ្ចក់ទី2គេអាចចិញ្ចឹមទាដើម្បីដាក់វាឲ្យស៊ីសត្វល្អិតទាំងនោះទី3គេប្រើ helicopter ដើម្បីបង្ហោះបាញ់ថ្នាំសម្លាប់សត្វល្អិតចង្រៃទាំងនោះចោល helicopter គឺគេបង្ហោះដែលមានកម្ពស់ពី2ទៅ3ម៉ែត្រពីដីទី7ដំណាក់កាលច្រូតកាត់នេះជាដំណាក់កាលដែលប្រជាកសិករសប្បាយរីករាយក្នុងការទទួលយកទិន្នផលដែលបានពីការធ្វើស្រែកន្លងមកគេច្រូតកាត់ស្រូវទុំដោយប្រើម៉ាស៊ីនច្រូតយ៉ាងទំនើបនិងមានភាពងាយស្រួលរហ័សទាន់ចិត្តទៀតផងបន្ទាប់ពីការច្រូតកាត់រួចគេយកគ្រាប់ស្រូវទាំងនោះទៅពិនិត្យមើលគុណភាពនិងច្រកចូលក្នុងការុងដើម្បីដាក់លក់នៅលើទីផ្សារសូមអរគុណចំពោះពុកម៉ែបងប្អូនដែលតែងតែទស្សនាវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ពីខ្មែរមេឌៀ